បាទសួស្តីបងប្អូនអានេះខ្ញុំមានឧបករណ៍ចង់បង្ហាញបងប្អូនបាទឧបករណ៍លេងអានេះខ្ញុំទិញមកយូរដែរហើយតែអត់បានបង្ហាញបងប្អូនអានេះមានទិញមកដូចជាច្រើនដើមដែរតែអត់ទាន់បានបង្ហាញបងប្អូនសាររវល់ការងារលក់ដូរច្រើនពេកអឺអានេះឧបករណ៍បាញ់ចានប្រគុណបងប្អូននេះនេះសម្រាប់ប្រគុណស្ទះអីចឹងណាអានេះឧបករណ៍សម្រាប់បាញ់ចានប្រគុណនេះសម្រាប់ប្រគុណស្ទះអីគេគេអាចបាញ់ខ្យល់នឹងបានហើយអានេះប្រើថ្មប្រភេទប្រើថ្មទេអានេះមួយឈុតវានេះបងប្អូនឃើញអត់ទេមួយឈុតវាមាននេះមានឧបករណ៍នេះមានអានេះមានអានេះហើយនឹងមានដូចសម្រាប់សាកហើយនឹងនេះការណែនាំរបស់វាបាទសភៅណែនាំហើយអានេះវាកម្លាំងបាវារហូតដល់8បាតែនៅពេលដែលយើងចង់ប្រើប្រាស់វាគឺយើងត្រូវចុចអានេះសកត់ឲ្យតលិនេះមកចឹងបាវាឡើងវាឡើងខ្យល់មកគឺវាបាទនៅវាឡើងវាឡើងមកវាឈប់ខ្លួនវាអានេះយើងសាកថ្មប្រភេទប្រើសាកថ្មនេះនេះសូប្រាអានេះប្រើអឺអានេះប្រើ10លីបងប្អូន8លីអត់បានទេ10លី8លីទូចជ្រុល10លីគឺយើងប្រើល្មម10លីហើយសាកនឹងមិនឃើញអត់ទេបងប្អូនហើយនឹងមិនឃើញអត់ទេហើយមកជាហៀងកម្លាំងវាខ្លាំងបងប្អូនអានេះខ្លាំងណាស់កម្លាំងវាបាទកម្លាំងខ្យល់វាខ្លាំងដបកកាឃ្លុកលុចហើយទៅដល់ណាដល់ណីទៀតហ៎មិនប៉ុណ្ណឹងឯណានេះខ្ញុំសាកតែនេះខ្ញុំបាញ់ខុសនេះបាញ់ខុសខ្ញុំសាកខុសអានេះត្រូវដើមខ្នោដើមខ្នោគឺដល់សាច់វាតែហ្មងអញ្ចឹងមិនន័យថាកម្លាំងវាខ្លាំងអញ្ចឹងបងប្អូនដែលចង់ប្រើប្រាស់អីបងប្អូនអាចតាក់ទងបានតម្លៃវាគឺ25ដុល្លារលក់មួយឈុតនេះ25ដុល្លារ25ដុល្លារនេះប្រើគ្រាប់10លីបងប្អូនប្រើគ្រាប់10លីបាន10លីបាទ25ដុល្លារព្រីគ្រាប់មួយថង់អញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តកែច្នៃបាទបងប្អូនដែលអបសក់ចូលចិត្តកែច្នៃលេងអីបងប្អូនអាចតាក់ទងបានបាទតាក់ទងបានយកតែប្រើប្រាស់បាញ់ចានប្រគុណក៏បានឬក៏បងប្អូនអាចយកតែកែច្នៃក៏បានបាទតម្លៃវា25ដុល្លារណាបងប្អូន25ដុល្លារបាទ។